ដែលត្រូវឡើងមកបញ្ចេញសមត្ថភាពច្រៀងជាបន្តទៀតនេះគឺតម្រូវទៅលើបេក្ខជនមកពីខេត្តស្វាយរៀងវុទ្ធីពេជ្រប្រមាណនេះមានអាយុ11ឆ្នាំមកពីខេត្តស្វាយរៀងនេះជាកុមារាវុទ្ធីពេជ្រខ្ញុំគិតថាសប្តាហ៍នេះពិសេសជាងសប្តាហ៍ណាណាទាំងអស់គឺដោយសារតែវិញ្ញាសានឹងហ្មងគឺចម្រៀងចង្វាក់រ៉ុកសម្រាប់ខ្ញុំបបាក់ក៏បបាក់ថ្មីក៏ថ្មីប៉ុន្តែមិនអីទេខ្ញុំនឹងខំប្រឹងប្រែងច្រៀងចម្រៀងបបាក់នឹងឲ្យល្អស៊ូស៊ូCambodian Idol Junior វគ្គ Live Show សប្តាហ៍ទី4សរុបទៅដែរជូនទៅដល់វុទ្ធីពេជ្រអេសលេងអត់សមមៀបសោះសលេងបាទអរគុណបងស្រីបត់ជំនាញរួចយល់មិនដែរមានអារម្មណ៍សុបាយមកបងបាទសុបាយតែមិនដែរយល់ថាខ្លួនឯងធ្វើបានល្អដល់កម្រិតណាបាន 50% អូលោកអើយលោកប៉ប៉ុណ្្នឹងឯង 50% ទៀតបាទ 50% ហ្នឹងលើកាយវិការឬក៏សំឡេងបាទទឹករួមគ្នាបងហីទឹករួមគ្នាបាទទឹកចិត្តផងហ៎ក៏បងរួមទឹកចិត្តទៀតដែរតែសាលប៉ប៉ុណ្ណេះបងប្អូនស្រីលឺប៉ប៉ុណ្ណឹងចុះមិនដឹង30ឆ្នាំទៀតនឹងស្រីលឺប៉ុណ្ណានេះបាទអរគុណវិធីពេជ្រណាឥឡូវចង់ដែរគណៈកម្មការរបស់យើងយល់យ៉ាងណាដែរបាទសូមអញ្ជើញចាច់ព្រៀបសវត្តបាទជំរាបសួរបងអរគុណអរគុណពេជ្រអេពូឃើញថាពេជ្រដូចមានដងច្រើនណ៎រកចេញមករកប៉ុន្តែមុខគង់សំអឿនវិញ
អត់ទេស្រស់ស្រស់ដូចតាគង់សំអឿនពីដើមទូកុនហ្នឹងហើយអញ្ចឹងសំឡេងល្អណាប៉ុន្តែសេះមុខឲ្យរៀងនេះតិចទៀតអូខេមុខមុខទូកុនពីដើមមិនធម្មតាណាបើសាទីមើលសាទីមើលសាធ្វើកាយវិការលោកតាគង់សំអឿនដែរឃើញហ៎បាទបាទទៅវិញសួរម៉ាបើក YouTube មើលពីដើមហ្នឹងហើយហើយគង់លោកតាគង់សំអឿនពីដើមល្បីពូមីងបងប្អូនខ្លះប្រហែលដឹងហើយនៅក្នុងនេះមែនអត់បាទគឺមុខស្រស់អញ្ចឹងហើយសំឡេងបានទៀតណាលោកតាគង់សំអឿនពីដើមអត់ចេះច្រៀងទៅពេចចេះច្រៀងទៀតនោះជូនពរឲ្យជោគជ័យយប់នេះក្មួយអរគុណអរគុណអរចាច់ព្រះសម្បត្តិជីវិតតសំយើងចាច់ឈុនសវណ្ណរាជជំរាបសួរបាទជំរាបសួរក្មួយពេចពូឲ្យ 50% ទៀតកុំ 100 ណាអរគុណថ្ងៃនេះពេចលោយមែនតើការស្លៀកពាក់ថ្ងៃនេះមើលទៅឡើងកំឡោះហ្មងណាហើយកាយវិការបែបនេះសំឡេងបែបនេះសំឡេងរបស់ពេចគឺខ្លាំងពេលដែលដាក់បត់រកគឺត្រូវតែហ្មងហើយពូភ័យភ័យជំនួសក្មួយតែក្មួយធ្វើបានល្អក្នុងយប់នេះពូនិយាយតដាលអញ្ចឹងពូឲ្យ 50% ទៀតជោគជ័យក្នុងយប់នេះពេចអរគុណចាច់ឈុនសវណ្ណរាជជាបន្តសូមជួយចាច់សុខស្រីនាងជំរាបសួរពេជ្រអរគុណច្រើនក្មួយថ្ងៃនេះមីងសឹងតែអត់ជឿថានេះពេជ្រមែនមីងចង់និយាយថាក្មួយធ្វើបានអីគេមកមីងពេជ្រពិតមែនពេជ្រពិតមែនពេជ្រមកឡងហ្នឹងមែនពេជ្រមកឡងទេណាមែនពេជ្រមកឡងហ៎បងបាទពេជ្រពិតប្រកបណាស់ពេជ្រចាមីងចង់និយាយថាសមត្ថភាពក្មួយវិវត្តសឹងតែថាវិញ្ញាសាចង្វាក់រ៉ក់នេះគឺពិបាកមែនទែនហើយមីងធ្លាប់តែឃើញសប្តាហ៍មុនក្មួយបកស្រាយនៅបាត់មរតកដើមប៉ុន្តែសប្តាហ៍នេះគឺក្មួយវិវត្តខ្លួនទៅជាមនុស្សមួយថ្មីស្ទាយថ្មីវិញ្ញាសាថ្មីមីងថាវិវត្តស្អីចេះពេជ្រវិវត្តវត្តខ្លាំងមានណាបងវត្តខ្លាំងគឺមីងមានអារម្មណ៍ថាមីងរំភើបចិត្តចំនួនពេជ្រមែនទែនជិនតើឲ្យជោគជ័យចាការតវិវត្តមិនបងការតវិវត្តមិនបងស្វាគមន៍ការពេជ្រអត់តវិវត្តមិនអូននាងបាទពេជ្រអត់តវិវត្តណាមកចង់និយាយថាគាត់វិវត្តសប្តាហ៍នេះគឺល្អជាងសប្តាហ៍មុនទៀតចុះតនពីគាត់នៅតែខ្លាំងណាពេជ្របាទអូនៅតែខ្លាំងលើកដៃឡើងទៅទៀតបាទស្ដាយអូសេនាមិនធម្មតាអរគុណបើសិនជាបងប្អូនទស្សនាហើយគាំទ្រជាមួយសមត្ថភាពដ៏បាទពិសេសរបស់វុទ្ធីពេជ្រសូមកុំភ្លេចចងចាំលេខសម្គាល់របស់គាត់បាទគឺលេខសម្គាល់លេខ3ចាំច្បាស់លេខ3សូមតារោចាំផ្សាយសារជូនគាត់ពេលដែលប្រព័ន្ធទូរស័ព្ទបើកដូចចុងកម្មវិធីអរគុណវុទ្ធីពេជ្រសូមអនុញ្ញាតសម្រាប់បាន